បងប្អូនជាទីគោរពថ្ងៃនេះព្រះសាគមកាតូលិកគោរពសាន់តាយ៉ូសេបជាប៉ូឡាកូសាន់តាយ៉ូសេបជាជាងឈើគាត់ព្យាយាមខំប្រឹងធ្វើការដើម្បីចិញ្ចឹមគ្រួសារដោយសុខរបស់គាត់សាន់តាយ៉ូសេបជាគំរូសម្រាប់ពួកយើងទាំងអស់គ្នាពួកយើងត្រូវការព្យាយាមខំប្រឹងធ្វើការអ្វីៗទាំងអស់ដែលយើងមានទូនាទីធ្វើនៅក្នុងអត្ថបទថ្ងៃនេះតាមលោកម៉ាថាយចំពោះ13ខ54ដល់58ព្រះយេស៊ូវមានព្រះបន្ទូលថាអ្នកភូមិណាស្រេតមិនព្រមទទួលស្គាល់ព្រះយេស៊ូវទេស្រុកណាស្រេតជាស្រុករបស់ព្រះអង្គព្រះអង្គមានព្រះបំណងបង្រៀនអ្នកភូមិអ្នកស្រុករបស់ព្រះអង្គប៉ុន្តែពួកគេមិនយល់ព្រមស្ដាប់ព្រះបន្ទូលព្រះអង្គទេពួកគេនិយាយថាតើគាត់បានទទួលប្រាជ្ញានិងឫទ្ធានុភាពធ្វើការអស្ចារ្យទាំងនេះមកពីណាអ្នកនេះជាកូនរបស់ជាងឈើហើយម្ដាយរបស់គាត់ឈ្មោះនាងម៉ារីបងប្អូនគាត់ឈ្មោះយ៉ាកុបយ៉ូសេបស៊ីម៉ូនយូដាសទេតាអ្នកស្រុកព្រះយេស៊ូវស្គាល់ព្រះអង្គតែជាកូនរបស់លោកយ៉ូសេបជាជាងឈើនិងនាងម៉ារីប៉ុណ្ណោះទេពួកគេមិនបានជឿថាព្រះយេស៊ូវជាកូនរបស់លោកយ៉ូសេបនិងជាព្រះបុត្រារបស់ព្រះជាម្ចាស់ដែរពួកគេមិនព្រមទទួលស្គាល់ព្រះយេស៊ូវថាជាព្រះបុត្រារបស់ព្រះជាម្ចាស់និងជាព្រះសង្គ្រោះរបស់ពួកគេដូច្នេះហើយព្រះយេស៊ូវអញ្ជើញហើយអត់បានធ្វើការអស្ចារ្យច្រើនឡើយព្រោះគេគ្មានជំនឿបងប្អូនជាទីគោរពតើពួកយើងជាគ្រីស្ទបរិសុទ្ធរបៀបណាបែបណាដែរតើពួកយើងក៏ដូចអ្នកស្រុកព្រះយេស៊ូវដែរឬទេដែលមិនមើលប្រាជ្ញានៅឫទ្ធិនុភាពធម៌ការអាចារ្យរបស់ព្រះយេស៊ូវឃើញដែរឬទេតើពួកយើងក៏ដូចអ្នកស្រុកណាសារ៉េតដែលមិនព្រមទទួលស្គាល់និងជឿលើព្រះអង្គដែរឬទេអត្ថបទព្រះគម្ពីរថ្ងៃនេះណែនាំគ្រីស្ទបរិសុទ្ធយើងថាព្រះយេស៊ូវជាមនុស្សគូជាកូនរបស់លោកយ៉ូសេបនិងនាងម៉ារីមែនប៉ុន្តែព្រះយេស៊ូវក៏ជាព្រះបុត្រារបស់ព្រះជាម្ចាស់ដែលចាប់កំណត់ជាមនុស្សដោយសារព្រះវិញ្ញាណដ៏វិសុទ្ធនិងប្រសូតមកជាមនុស្សតាមរយៈព្រះនាងម៉ារីព្រះយេស៊ូវប្រសូតមកជាមនុស្សដើម្បីសង្គ្រោះមនុស្សលោកប៉ុន្តែបើសិនជាពួកយើងមិនព្រមជឿលើព្រះអង្គ
ព្រះអង្គក៏មិនអាចធ្វើការអស្ចារ្យក្នុងជីវិតរបស់ពួកយើងបានទេព្រះយេស៊ូវតែងតែមានព្រះបន្ទូលក្រោយពេលព្រះអង្គបានប្រោះអ្នកជំងឺឲ្យបានជាថាជំនឿរបស់អ្នកបានជាជំនឿរបស់អ្នកបានសង្គ្រោះអ្នកបងប្អូនជាទីគោរពពួកយើងស្ដាប់ច្រើនហើយពួកយើងបានអានព្រះគម្ពីរស្ដីអំពីការអស្ចារ្យរបស់ព្រះយេស៊ូវច្រើនហើយតើពួកយើងជឿថាព្រះយេស៊ូវជាព្រះបត្រារបស់ព្រះជាម្ចាស់មែនដែរឬទេបើពួកយើងមានជំនឿលើព្រះអង្គពិតប្រាកដព្រះយេស៊ូវនឹងធ្វើការអស្ចារ្យក្នុងជីវិតរបស់យើងនិងក្រុមគ្រួសាររបស់យើងសូមព្រះជាម្ចាស់ប្រទានពរយើង